ែលនៅក្នុងវីដេអូបាននិយាយថា OVI តែបងប្អូនខ្ញុំនឹងថា OVI នឹងអីគេអត់តោះនិយាយជំនាញបន្តិចណា OVI គឺជាក្រុមហ៊ុនធានារ៉ាប់រងគ្រោះថ្នាក់ចរាចរណ៍ដែលគ្របដណ្ដប់លើជនរងគ្រោះហើយនៅពេលនេះនីតានឹងនិយាយអំពីធានារ៉ាប់រងនិងអត្ថប្រយោជន៍ដែលអស់លោកអ្នកទទួលបានពីខាងក្រុមហ៊ុនយើងខ្ញុំទី1ប្រសិនបើលោកអ្នកមានករណីគ្រោះថ្នាក់ចរាចរណ៍កើតឡើងហើយរងរបួសខាងក្រុមហ៊ុនធានារ៉ាប់រងរបស់យើងខ្ញុំនឹងសងថ្លៃចំណាយទៅលើថ្លៃពេទ្យថ្នាំសង្កូវនិងការព្យាបាលទៅលើរបួសអាស្រ័យលើការព្យាបាលជាក់ស្ដែងសំណងខ្ពស់បំផុតមិនលើសពី580 ដុល្លារទី2បាត់បង់ជីវិតឬពិការភាពមានន័យថាពិការភាពជាអចិន្ត្រៃយ៍នៃសរីរាង្គសំខាន់សំខាន់ចំនួន2សំណងខ្ពស់បំផុតមិនលើសពី3,000 ដុល្លារក្នុងមួយអ្នកទី3ពិការមានន័យថាពិការភាពជាអចិន្ត្រៃយ៍នៃសរីរាង្គចំនួន1ឬក៏ផ្សេងផ្សេងសំណងខ្ពស់បំផុតមិនលើសពី1,600 ដុល្លារក្នុងមួយអ្នកទី4បាត់បង់ម្រាមដៃមួយឬច្រើនកម្លាក់នៃម្រាមដៃណាមួយសំណងខ្ពស់បំផុតមិនលើសពី1,300 ដុល្លារក្នុងមួយនាក់ទី5សំណងប្រចាំថ្ងៃក្នុងករណីស្នាក់នៅមន្ទីរពេទ្យចំនួន5 ដុល្លារក្នុងមួយថ្ងៃសម្រាប់មួយនាក់រហូតដល់10ថ្ងៃនៅពេលនេះយើងបកមកពីតម្រាងតម្លៃ OVI វិញម្ដងណោះតារាងតម្លៃសម្រាប់យានយន្តគឺទី1តារាងតម្លៃសម្រាប់ម៉ូតូបង់ត្រឹមតែ17ដុល្លារតែប៉ុណ្ណោះក្នុងមួយឆ្នាំទី2សម្រាប់ម៉ូតូយងរមកបង់ត្រឹមតែ20ដុល្លារតែប៉ុណ្ណោះក្នុងមួយឆ្នាំទី3តម្លៃសម្រាប់យានយន្តដែលមានកង់4ហើយផ្ទុកអ្នកដំណើរមិនលើសពី5នាក់បង់ត្រឹមតែ70ដុល្លារតែប៉ុណ្ណោះក្នុងមួយឆ្នាំសម្រាប់យានយន្តដែលមានកង់4ហើយផ្ទុកអ្នកដំណើរលើសពី5នាក់បង់ត្រឹមតែ80ដុល្លារតែប៉ុណ្ណោះក្នុងមួយឆ្នាំអូហើយនិយាយរួមទៅបើសិនជាយើងគិតពីតម្លៃវិញសម្រាប់ម៉ូតូយងរមកមួយឆ្នាំបង់ត្រឹមតែ20ដុល្លារតែប៉ុណ្ណោះអូយពិតជាពិសេសមែនតើក្រុមហ៊ុនសេវាកម្មធានារ៉ាប់រងមួយនេះពិតជាជួយនៅក្នុងករណីគ្រោះថ្នាក់ចរាចរណ៍បានច្រើនមែនទែនប្រសិនបើបងប្អូនបង់ទៅលើសេវាកម្មធានារ៉ាប់រងមួយនេះចាំកាបង់ភ្លាមទៅសម្រាប់ព័ត៌មានបន្ថែមលោកអ្នកអាចទំនាក់ទំនងទៅកាន់លេខទូរស័ព្ទក៏ដូចជា website ឬក៏ Facebook page ហើយបើកាន់តែច្បាស់ទៀតនោះលោកអ្នកក៏អាចចូលជាសមាជិករបស់ក្រុមហ៊ុនយើងខ្ញុំបាន OVI បង្កើនគុណភាពជីវិតដល់ប្រជាជនកម្ពុជា OVI សុខភាពតាមដងផ្លូវ OVI ជីវិតកាន់តែប្រសើរ